អូយកុំមកមើងងាយខ្មែរតែខ្មែរធ្វើអីមិនកើតនៅខ្មែរសម្បូររបស់ធម្មជាតិណាស់គេយកតែក្រមួនឃ្មុំផ្លែក្រូចសើចយកមកផលិតជាផលិតផលសក់អាស្អាតយកទៅណាមិនអស់ធម្មជាតិធម្មជាតិអត់ខ្លាចប៉ះពាល់ដល់សុខភាពទៀតចំណេញដល់ទាំងអ្នករកឃ្មុំអ្នកដាំដើមក្រូចសើចឥឡូវនេះគឺគេប្រមូលទិញដើម្បីយកមកធ្វើជាក្រមួនលាបសក់ដើម្បីធ្វើឲ្យសក់របស់យើងមានរបៀបរៀបរយអ្នកសៀមរាបគឺគាត់នឹកឃើញឆ្នៃធ្វើជាក្រមួនសក់ធ្លាប់រដងខ្ញុំធ្លាប់ទៅលឺផលិតផលបរទេសឬក៏ផលិតផលប្រទេសអ្នកជិតខាងឥឡូវឈប់ប្រើរបស់គេទៅមកប្រើរបស់ខ្មែរវិញជួយលើកទឹកចិត្តខ្មែរយើងដូចគ្នាបើយើងមិនលើកទឹកចិត្តគ្នាទេគ្មានអ្នកណាមកលើកទឹកចិត្តយើងឡើយហើយនេះគឺជាក្រមួនរបស់គាត់ដែលមានឈ្មោះថាក្រមួនគុជឃ្មុំ Egg Beauty គឺគេប្រើដើម្បីលាបសក់ប្រើបានទាំងប្រុសទាំងស្រីមុននឹងចេញទៅក្រៅឬក៏ចូលរួមកម្មវិធីផ្សេងៗខ្ជិលធ្វើម៉ូតសក់អញ៉ៃអញ៉ៃច្រើនគ្រាន់តែយកក្រមួនគុជឃ្មុំ Egg Beauty នេះយកមកលាបស្បូតស្បូតនៅលើសក់គឺធ្វើឲ្យសក់របស់យើងមានសំណើមមានរបៀបរៀបរយកន្លែងណាដែលវាអាសាបាសបាសគឺយើងយកក្រមួននឹងមកលាបលាបទៅហើយយកក្រាស់សិតមកបន្តិចគឺវាមើលទៅសក់របស់យើងឡើងត្រង់ហើយមានសំណើមទន់រលាស់ហឡូងហើយអត់ខ្លាចខូចសក់ទេដោយសារតែយើងដឹងស្រាប់ហើយគ្រឿងផ្សំគឺសុទ្ធតែរបស់ធម្មជាតិនេះបងប្អូនគឺគាត់យកក្រូចសើចផ្លែក្រូចសើចនេះគឺគេយកតែសបកទេគេយកទៅចិត5ថ្ងៃអីសួរឲ្យស្ងួតហើយគេយកមកត្រាំលាយជាមួយប្រេងដូងលាយជាមួយប្រេងជាច្រើនប្រភេទទៀតបើខ្ញុំរាប់ទៅសរុបចង់10មុខមិនដឹងថាប្រេងអីខ្លះទេហើយបូកលាយជាមួយនឹងក្រមួនឃ្មុំក្រមួនឃ្មុំនេះក៏ជារបស់ធម្មជាតិសុទ្ធសាធយកមកលាយបញ្ចូលគ្នាទៅបង្កើតបានជាក្រមួនសក់នេះហើយខ្ញុំប្រើប្រាស់ដោយមិនញញើតដោយមិនភ័យដោយមិនព្រួយបារម្ភទេដោយសារតែវាល្អចំពោះសរសៃសក់ធ្វើឲ្យសក់របស់យើងទន់រលោងហើយមានក្លិនក្រអូបថែមទៀតមានពីរក្លិនមានពីរពណ៌ឲ្យជ្រើសរើសមានក្លិនក្រូចសើចមានក្លិនទឹកសក់ស្រូវបងប្អូនអាចរកទិញបានតាមរយៈ page Ike Beauty ចាខាង Ike Beauty ខ្ញុំទៅសារគាត់ហ្មងឲ្យតែមានផលិតផលខ្មែរណាមួយដែលថាបងប្អូនខ្មែរយើងមានគំនិតច្នៃប្រឌិតគឺគាត់បំផុសស្មារតីឲ្យអ្នកធ្វើមានទឹកចិត្តធ្វើបន្តហើយក៏មានទទួលលក់ចែកចាយគ្រប់ខេត្តក្រុងទូទាំងប្រទេសបងប្អូនចង់ទិញដុំក៏បានចង់ទិញរាយក៏បានដែរតាមរយៈ page របស់ក្រុមហ៊ុនដែលមានឈ្មោះថា Ike Beauty ក្រមួនទឹកឃ្មុំ យើងអលាបសក់បង ចា៎ នេះហើយយើងលាបកុំឲ្យសពងយើងលាបឲ្យសក់យើងមានរបៀប ចា៎ រៀបរយវិញយើងផលិតនៅក្នុងស្រុកអស្នាដៃកូនខ្មែរយើង100%ហ្មងសំខាន់ណាស់វត្ថុធាតុដើមមកអត់មានសារធាតុគីមីបងយើងប្រើស្តាវត្ថុធាតុដើមធម្មជាតិ ធម្ម ប្រេង ជាតិ ធម្មជាតិប្រេងដូងប្រេងទីកតុយកពើ ចា៎ ក្រមួនឃ្មុំ ចា៎ ហើយនឹងអក្លិនពីក្រូចសើចអីមក អូ បើគុណភាពវិញល្អដោយសារយើងថែមជាមួយនឹងប្រភេទក្រូចសើចនៅក្នុងហ្នឹងអញ្ចឹង ចា៎ ពេលដែលយើងប្រើប្រាស់ទៅយើងលាបសក់យើងទៅវាទន់ណា អូ អត់រឹងទេបង ចា៎ ជាងប្រភេទក្រមួនពេលគេលាបហើយរឹងសក់ ចា៎ តែ ចា៎ នេះលាបហើយអត់រឹងសក់ឯបង អានេះចាស់ចាស់ខ្មែរយើងពីដើមយកក្រូចសើចទៅកក់សក់ផង ចា ចា ហើយសំខាន់វាល្អសម្រាប់សក់ទៀតព្រោះ ចា៎ យើងមិនមែនគ្រាន់តែលាបឲ្យវាសក់យើងមានរបៀបទេ អូ វាមានអាសារធាតុច្រើនមានប្រេងដូងមានអីបើឲ្យនឹងស្រាប់វាស្ ចា៎ ដាប់វាល្អវាទៅជួយលម្អស ចា៎ ក់យើងគ្រាន់តែពេលយើងប្រើហើយយើងកក់សក់ អូ យើងអីមួយថ្ងៃពេលយើងនេះចឹងទៅ ចា៎ចា៎ យើងក៏ប្រើបានចាស់ក៏ប្រើបានអ្នករើសវ័យបង អូអញ្ចឹងល្អមែនតើពីទៅរកឯណាបាន All in one ចាផលិតផលខ្មែរគុណភាពអត់ចាញ់បរទេសទេ ចា៎ សំខាន់បងប្អូនអាចមើលវីដេអូខ្ញុំបានគឺមកដល់ឃើញគាត់ធ្វើធម្មជាតិសុទ្ធសាធ100% ព្យាយាមឲ្យអស់ពីសមត្ថភាពប្រើវត្ថុធាតុដើមក្នុងស្រុក ចាល្អមែនតើចាំបងប្អូនកុំភ្លេចទិញសាកក្រមួនគុជឃ្មុំ ក្លិនក្រូចជាមួយនឹងក្លិនតសក់ស្រូវ ចា៎ ក្លិនឈ្ងុយក៏អូបគួរឲ្យចង់ញ៉ាំហ្មង ចឹងកុំភ្លេចគាំទ្រផលិតផលខ្មែរទាំងអស់គ្នាឥឡូវខ្មែរយើងផលិតបានមួយមុខទៀតហើយគឺក្រមួនគុជឃ្មុំសម្រាប់លាបសក់អរគុណ